អ៊ំប្រុសឃើញពីព្រឹកមកមើលកង់3តែម្នាក់ឯងទេតែថ្ងៃឡើងនាំក្មួយមកដែរលីក្មួយគាត់ថាអ៊ំប្រុសគាត់ទឿនទិញព្រោះថាឃើញកង់3នៅ JB ស្អាតស្អាតណាស់ហើយខ្លាចថាបើនៅគិតយូរកង់3ហ្នឹងគេលក់បាត់អស់ព្រោះថា model ហ្នឹងគឺដាច់ខ្លាំងមែនតើទើបតែចូល stock ថ្មីថ្មីនេះថែមទៀតហ្នឹងឥឡូវចិត្តអស់បាត់ទៀតហើយអញ្ចឹងជាមួយនឹង model EV7 របស់យើងនេះសាកថ្មមកពេញអាចជិះបានចម្ងាយរហូតដល់ទៅ70គីឡូជាមួយនឹងល្បឿន35គីឡូម៉ែត្រក្នុង1ម៉ោងប្រើប្រាស់បានពីរប្រភេទជាមួយនឹងសោក៏បានជាមួយនឹងតេឡេក៏បានមានបំពាក់មកនៅជាមួយនឹងផ្ទាំង LED ដ៏ធំទូលាយក៏ដូចជាបំពាក់មកនៅជាមួយនឹងភ្លើងបំភ្លឺផ្លូវដ៏ច្បាស់ផងដែរហើយបើជិះកង់3ហ្នឹងចង់សេតសេតចង់សោចសោចមិនបើខ្ញុំថាអញ្ចឹងព្រោះតែកង់3នេះមានបំពាក់មកនៅជាមួយនឹង speaker បងប្អូនអាចធ្វើការភ្ជាប់ជាមួយនឹង Bluetooth ស្ដាប់តន្ត្រីឬក៏ស្ដាប់រឿងកំប្លែងអញ្ចឹងទៅហើយកង់3មិនមែនបានត្រឹមតែជិះណាចង់យកទៅដឹកអីវ៉ាន់ក៏បានដែរព្រោះថាមានក្លុបក្រោយដ៏ធំទូលាយមានជាមួយនឹងកន្ត្រកបន្ថែមទៀតអញ្ចឹងលើឡើងសម្រាប់បងប្អូនដែលកំពុងតែស្វែងរកប្រភេទមធ្យោបាយធ្វើដំណើរសម្រាប់ឲ្យគ្រួសារសម្រាប់ឲ្យលោកពុកអ្នកម្ដាយបងប្អូនអាចក៏លេខមកមើលកង់3អគ្គិសនីរបស់ JB យើងបានសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទដែលយើងបង្ហាញនៅលើអេក្រង់ឬក៏chat មកកាន់ page JB ម៉ូតូអគ្គិសនីផ្ទាល់តែម្ដងក៏បានទីតាំងហាងរបស់យើងគឺស្ថិតនៅលើផ្លូវ271សង្កាត់ទឹកល្អ3ខណ្ឌទួលគោករាជធានីភ្នំពេញ។